nhóm mát lại xa miễn xôm chùm riêp xua. Lúc này nhanh đài cầm phông sạp cảm bật thị bỏ đầm miễn bình lưng nghếch robot VOD. Đài miễn sai bắt tỏa ta mà dạ vị trụ xa đi ca FM rồi pram môi chọc pram rê chân đi phần nông bình. Vị trụ cao sạp pram chọc pram khai xìm riêp. Vị trụ mà rồi pram chọc chật sạp pram khai bát đầm bóng. Nâng vị trụ kỳ đồng rái cao sạp chọc mà phai pram khai đồ đo mình cháy cho tìm mệt trầy. Mệt tí ca bỏ đầm miễn sầm khăn sầm khăn. ប៉តកោជាង 10,000នាក់បើកយុទ្ធនាការទៀមទីឲ្យវៀតណាមទទួលស្គាល់ពីប្រវត្តិទឹកដីខ្មែរកម្ពុជាក្រោមសង្គមស៊ីវិលទទួលឲ្យបកចប់ឆ្នោតទាំងពីរឆាប់បញ្ចប់ចំនួននយោបាយខណៈមេដឹកនាំកម្ពុជានៃភាគីទាំងពីរបើកការចរចាម្ដងទៀតនៅថ្ងៃស្អែកនេះរួមទាំងព័ត៌មានមួយចំនួនទៀតដែលនឹងជម្រាបជូនលោកអ្នកនាងស្ដាប់ជាបន្តបន្ទាប់ លំដាប់តទៅនេះខ្ញុំបាទឡាយសាមៀនសូមជូនព័ត៌មានពិស្ដាសង្គមស៊ីវិលនៅព្រឹកនេះបានអំពាវនាវឲ្យមេបៈធំធំទាំងពីរពិភាក្សារកដំណោះស្រាយបញ្ហានយោបាយប្រកបដោយសន្តិវិធីនិងយកប្រយោជន៍ជាតិជាធំឆ្លើយតបនឹងការអំពាវនាវនោះដែរអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិនិងតំណាងរាស្ត្រគណៈបកប្រជាជនកម្ពុជាលើកឡើងដោយដូចគ្នាថាការចរចានៅថ្ងៃស្អែកនេះនឹងទទួលបានលទ្ធផលល្អរីឯការបន្តដោយកញ្ញាកាន់វិជ្ជា ក្រុមអង្គការសង្គមស៊ីវិលប្រមាណ 20,000អំពាវនាវឲ្យមេបកធំធំទាំងពីរដែលនឹងចរចាគ្នានៅព្រឹកថ្ងៃស្អែកនេះរកដំណោះស្រាយវិបត្តិនយោបាយកំពុងជាប់គាំងដោយសន្តិវិធីនិងប្រកបដោយឆន្ទៈខ្ពស់នៅព្រឹកថ្ងៃច័ន្ទនេះអង្គការសង្គមស៊ីវិលចំនួន 29 បានធ្វើសន្និសីទនិងចេញសេចក្តីថ្លែងការណ៍រួមមួយអំពាវនាវឲ្យមេបកទាំងពីរចរចាដោយឈរលើប្រយោជន៍ជាតិជាធំនិងស្ដារលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាក្រោយពីបានធ្លាក់ចុះដោយសារការចាប់ខ្លួនបេក្ខជនជាប់ឆ្នោតជាតំណាងរាស្ត្ររបស់គណៈបកសង្គ្រោះជាតិ ប្រធានផ្នែកស៊ើបអង្កេតនៃសមាគមការពារសិទ្ធិមនុស្សអាតហុកលោកនីចារិយាលើកឡើងថាអ្នកនយោបាយគួរតែបង្កើតនៅយន្តការដែលមានស្ថិរភាពតាមបែបលទ្ធិប្រជាធិបតេយ្យក្នុងការដោះស្រាយបញ្ហានយោបាយមិនគួរបង្កអស្ថិរភាពដល់ប្រទេសនោះទេលោកថាអ្នកនយោបាយទាំងអស់ត្រូវបង្ហាញស្នាដៃល្អសម្រាប់ធានាដល់ស្ថិរភាពនយោបាយដើម្បីជាគំរូដល់ក្មេងជំនាន់ក្រោយ ពេលនេះជាពេលមួយដែលបង្ហាញអំពីស្នាដៃរបស់ខ្លួនថាតើខ្លួនមុននឹងចូលនិវត្តន៍យើងបានធ្វើអីខ្លះសម្រាប់ប្រទេសជាតិអញ្ចឹងខ្ញុំជាសារនយោបាយមួយដែរដែលខ្ញុំចង់ជូនទៅអ្នកនយោបាយឲ្យបង្កើតនៅយន្តការមួយដែលធានាថាប្រទេសកម្ពុជាទៅថ្ងៃអនាគតមានស្ថិរភាពខាងនយោបាយមានស្ថិរភាពក្នុងការដំណើរការនៃលទ្ធិប្រជាធិបតេយ្យ អ្នកស្រាវជ្រាវពីការអភិវឌ្ឍសង្គមលោកកែមលៃលើកឡើងដែរថាអ្នកនយោបាយត្រូវធ្វើការចរចាប្រកបដោយឆន្ទៈខ្ពស់ក្នុងការរកដំណោះស្រាយតាមរយៈការបង្កើតរបៀបវារៈត្រឹមត្រូវដោយបង្ហាញជាសាធារណៈក្នុងកំឡុងពេលចរចាលោកថាការចរចានោះនឹងមិនទទួលបានលទ្ធផលទេប្រសិនជាមេបកទាំងពីរមិនកំណត់ពីលទ្ធផលដែលខ្លួនចង់បាន ការចរចាមួយដែលมันមានរបៀបវារៈច្បាស់លាស់มันមានទីកន្លែងมันមានពេលវេលามันមានលទ្ធផលរំពឹងទុកថាយើងចរចាបានអីมันមានតម្លាភាពឲ្យមានអ្នកអង្គការចូលរួមมันមានការធ្វើកំណត់ហេតុហើយมันបើកចំហគឺជាការចរចាដែលជាគំនិតនិងផលប្រយោជន៍របស់អ្នកនយោបាយมันមិនមែនជាគំនិតនិងផលប្រយោជន៍របស់ប្រជាពលរដ្ឋឬក៏ប្រទេសជាតិច្រើនទេ ពាក់ព័ន្ធនឹងការលើកឡើងនេះដែរអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិលោកយ៉ែមបញ្ញរិទ្ធមានប្រសាសន៍ថាគណៈបកសង្គ្រោះជាតិតែងតែចង់ធ្វើការចរចាដោះស្រាយវិបត្តិនយោបាយនេះដោយសន្តិវិធីលោកថាគណៈបកសង្គ្រោះជាតិរំពឹងថាការចរចារវាងគណៈបកធំធំទាំងពីរនឹងដោះស្រាយបញ្ហានយោបាយដោយជោគជ័យផ្អែកលើប្រជាជាតិជាធំ ប្រជាតែងតែបញ្ជាក់ពីចំហរបស់ខ្លួនចង់ដោះស្រាយបញ្ហាហើយនឹងស្ថានភាពការតាមតឹងនេះដោយការចរចាដោយសន្តិវិធីនឹងអាចសម្រេចចំណែកដំណើររៀបគណៈបកប្រជាជនកម្ពុជាលោកឈៀងវ៉ាន់មានប្រសាសន៍ដែរថាគណៈបកទាំងពីរនឹងទទួលបានជោគជ័យតាមរយៈការយកយន្តការនៃការចរចាតាមទូរស័ព្ទរបស់មេបកធំធំទាំងពីរកាលពីថ្ងៃទី9ខែមេសាឆ្នាំ2014មកពិភាក្សាបន្តដើម្បីដោះស្រាយរកសន្តិភាពជូនប្រជាជន នឹងបន្តទៅទៀតនៅឲ្យបានចប់ចុងចប់ដើមឈានទៅដល់ការសម្រេចរួមដើម្បីដោះស្រាយបញ្ហានយោបាយនេះធ្វើឲ្យប្រទេសជាតិមានសេចក្តីសុខសេចក្តីចម្រើនប្រជាពលរដ្ឋរស់បានសុខសាន្តនៅក្នុងមាតុភូមិរបស់ខ្លួន
ការប្រជុំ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 
bằng hà chọc kèng nội dụ bái, đoàn bàn ổ bàn lái ổ rìa bèl chất mùi chân nắm mộc nì. Nhiên khá nhóm căn vật chữ cá, vì yêu đếp nông bình. Bạt lộn đến những đài cập phong sạp chất tìm mê trầy. Nhi sết bè xong nâng bà chìa bà rốt chương mùi mơn ổng nẹ, nơi thằng ngày chắn ní. Bà mô bà đông khá nìa tìm tìa ao môn trầy sản tù Việt Nam, tù tù sqo ប្រជាពលរដ្ឋដែលតវ៉ានោះបានហៅសម្ដីរបស់អ្នកនាំពាក្យវៀតណាមមួយនេះថាជាការកលៃប្រវត្តិសាស្ត្រខ្មែរក្រុមអ្នកតវ៉ាបានមកដល់ស្ថានទូតវៀតណាមបន្ទាប់ពីពួកគាត់បានដាក់ញត្តិរួចហើយនៅស្ថានទូតចំនួន 6នៅព្រឹកនេះស្ថានទូតបារាំងអង់គ្លេសអាមេរិករុស្ស៊ីចិននិងសហគមន៍អឺរ៉ុបប៉ុន្តែការមកដល់ស្ថានទូតវៀតណាមដែលជាដំណើរការចុងក្រោយនេះគឺមានស្ថានភាពតានតឹង ខាងមុខស្ថានទូតនេះរួចតាំងពីព្រឹកព្រលឹមអ្នករាយការណ៍ព័ត៌មានVOD លោកញឹមសខនតាមដានព្រឹត្តិការណ៍នេះហើយឥឡូវនេះកំពុងនៅបន្ទប់ផ្សាយជម្រាបសួរលោកញឹមសខនបាទជម្រាបសួរលោកសាមៀនបាទលោកញឹមសខនតាមន្ត្រីស្ថានទូតវៀតណាមបានឆ្លើយយ៉ាងណាទេចំពោះការទៀមទារបស់ប្រជាជនខ្មែរនេះបាទយើងឃើញការប្រមូលផ្ដុំចិត្តមួយថ្ងៃនៅមុខស្ថានទូតវៀតណាមនេះមកទល់ម៉ោង ประมาณประชาชีมามองบนนี้กรมเนตตวาบานุมไซให้ดาวนเบียนวัตมีนมันตรีสถานตุลเวียดนามเจงมาตัวตัวหยัดโดยการกรุงตุกติบจริงจมูลหายตะใบบานจีเนตตวาแต่นุกนอมนอมคณีรมไซตัวเองบัดตามกายดังปีโลกทัจิธาชีประเทียนสมาคมขมายการปิจิกรามให้โลกกบาลชกหัตถิลิขาเลยหยัดได้เตรียมตีเอาอีมันตรีสถานตุลเวียดนามนี้สมตุชิสถาธิรณะพองได้นุกโลกอ่างท่าดอยซาตะมีนการสำรบสำรวลปี มันตรีสลากรองเอาเมียนกาบบ่ายเต้กับเอาเมียนกาประชุมแบบนี้ให้สลากรองนั่งสัญญาสำรบสำรวมการณ์ในนี้ให้กี่บ้านสัญญาท่าไอ้มองผมบุญนี้นั่งจุบจุ่มคณีนมกสถานตูดเดวินานิมดองตีดปัจจัยตัวยังนะยังคืนการรมสายนี่มันมีรัฐพอลตีให้กบาลตัวตัวรัฐพอลข้อปีการกรุงตกไปได้ยังเคยเมียนกาประมูลผดมกรมเนตตัววะก็โดยจิลุกทัจิธาได้บ้านลึกลางท่าเบอร์ซึ่งชีสถานตูด มันตรีสถานตุเวียดนามมันเจงมาตัวตัวหยาดเต้พวกกีนบอกตังในมุกสถานตุนี้ลุกตราเตมีนคาเจงมาตัวตัวปัตย์กลอยมกบารมไซโคปิกาครุงตกบาทตาระยะเปย์เจ็ดมวยไงในยุติเนียกาดัญญาตามสถานตุนมวยจำนวนเอาตัวตัวสกอปีประวัติตักได้ขมายการปิจิกราวแล้วเมียนกาปัตตังกิจคณีเลยเต้บะยังปินัดมือกระบูดหนังหายตังปีปักปลัมมาตุลหนังการมไซนี้มันเมียนกาปัตตังกิจคณีโดยถมดมตีปัตย์ยังเคยเมียนสถานอภิปตันตัง ในมุกสถานตุเวียดนามยังเคยนั่นในมุกสถานตุเวียดนามกำลังสมัครกิจมันดะบารักดอลต์ปีจวนสองแข่งต้องเอาไปบูนจวนปัตย์นั่นเป็นเนี่ยความโตชราอ่อนเนี่ยบรรจุจุ่มกันนี้ให้มันเมียนวัดตะเมียนมันไตรสถานตุเวียดนามมอตุตุลกี้ถือเอากาตัวร่างกำดาวให้ร่างกำดาวนี้ถือเอาปุ๊กี้บกตุ่มลีบารักตีมวยบ้านจุกใจให้โจดอมบารักตีปีคือเชียบารักได้เมียนสมัครกิจเมียนบท ครบเพชรให้นางอาบทบังครบบังโฮตะเพเนยปีนั้นกำลังเนี่ยตัวว่ากบาลสไลด์เอาเมียนกาตัวว่าเอาอหังซาให้กบสไลด์โปร่งโปร่งคืนนี้ท่าอหังซาอหังซากำดาวในกาตุลานุกบาลสตวิ้งให้ปุกีกบาลสงอมสกิมบ่าให้ยิงคืนตะกร้อยมกุมีนกาตั้งใจมาดองเตี้ยนเอาเปิดได้เมียนเนี่ยลาวไทยจุ่มรุ่งมาดองให้มาดองเตี้ยนเอาประเทศชาติตุเวียดนามเชิงมาตัวตัวนั้นให้มันมีนวัดตะเมียน ปัตย์ตัวอย่างนั้นการรมสายตัวนี้มันมีการปัตย์ตั้งกิจทุนโงตีให้เดินไล่ยังเคยยังการดังหายขบวนในปีนี้ก็มีการหามปีสลายดิจิทัลปิงประมวลทางจับครูนกรมตัววันนั้นดับปนธนิกีบัสันกีในบรรทออหายปัตย์ได้ไล่ในปรกนี้ยังมันมีเคยกรมสันสกได้มีการดับบงการไอเปียมุขมาได้จะนำไปเวียเนี่ยตัววันนั้นมันมีวัดตะเมียนในกบาย เนี่ยดังไฮขบวนทีนี่เชื่อวัดตะเมียนมุ้ยก็โดยเชื่อสถานการณ์วัดมุ้ยในขนมกัมพูชีจึงบ่าตาสังคมสิบวัลอยู่อย่างไม่ได้จำพวกการเตรียมเตียนี่บ่าสังคมสิบวัลหาใบโดยเชื่อยุลหลบเส้นที่ประตามยังเขียนบันทึกสัมผัสสังคมสิบวัลปีคือมุ้ยมันตรายคลอมเมอร์
ការរំលោភសិទ្ធិនោះនៅសមាគមអាថុកលោកណៃវងណាលោកអះអាងថាការដែលមន្ត្រីស្ថានទូតវៀតណាមមិនចេញមកទទួលញាត់នេះជាចំណុចមួយដែលលោកយល់ថាប្រហែលជាវៀតណាមមើលមកថាមិនជាការចាំបាច់ព្រោះអីទីមួយសម្ពាធអ្នកតវ៉ានឹងហាក់បីដូចជានៅតិចតួចហើយគេមើលទៅឃើញមានកម្លាំងប្រដាប់អាវុធនឹងការពីររាប់រយអ្នករឹងមាំហើយគេមើលស្ថានភាពនេះទំនងគេថាមិនជារឿងចាំបាច់ ហើយសង្គមស៊ីវិលខ្លះទៀតគាត់លោកយល់ថាការរំសាយទៅដោយមិនមានលទ្ធផលថ្ងៃនេះទំនងជាអ្នកដឹកនាំបាតកម្មនឹងមិនចង់បង្កើននៅការតានតឹងការតានតឹងទេពួកអីថ្ងៃស្អែកនេះគឺមានចំនួនកំពូលរវាងមេបកប្រឆាំងលោកសំរងស៊ីហើយនឹងសម្តេចរដ្ឋមន្ត្រីហ៊ុនសែននឹងជួបគ្នានៅទីប្រតិភិនៅថ្ងៃស្អែកនេះដូច្នេះហើយសង្គមស៊ីវិលយល់ថាអ្នកតវ៉ាទំនងជាទុកឱកាសនេះដើម្បីឲ្យថ្នាក់ដឹកនាំជួបគ្នាហើយបង្កបរិយាកាសងាយ
mình. Bạn. កាលពីថ្ងៃទី8ខែកក្កដាសហព័ន្ធនិស្សិតបញ្ញវន្តកម្ពុជានិងសមាគមខ្មែរកម្ពុជាក្រោមធ្លាប់ដឹកនាំព្រះសង្ឃនិស្សិតនិងប្រជាពលរដ្ឋជាង200អង្គនាក់តវ៉ានៅមុខស្ថានទូតវៀតណាមដើម្បីទាមទារឲ្យលោកត្រឹងបន្ថងទទួលស្គាល់ប្រវត្តិសាស្ត្រចំពោះការថ្លែងការណ៍ពីដើមខែមិថុនាកន្លងទៅនោះថាទឹកដីកម្ពុជាក្រោមជារបស់វៀតណាមតែអ្នកនាំពាក្យស្ថានទូតវៀតណាមរូបនោះមិនព្រមសុំទោសខ្មែរនោះទេហើយ ចោទនិស្សិតព្រះសង្ឃនិងប្រជាពលរដ្ឋថារំលោភច្បាប់ជាតិនិងអន្តរជាតិតាមប្រវត្តិសាស្ត្របញ្ជាក់ថាដែនដីកម្ពុជាក្រោមត្រូវបានវៀតណាមគ្រប់គ្រងតាមរយៈការផ្ទេរអំណាចរដ្ឋបាទសំទោសដែនដីកម្ពុជាក្រោមត្រូវបានវៀតណាមគ្រប់គ្រងតាមរយៈការផ្ទេរអំណាចរដ្ឋបាលរបស់អាណានិគមបារាំងនៅឆ្នាំ 1949ហើយពេលនោះមេដឹកនាំខ្មែរក៏ប្រឆាំងជំទាស់បារាំងដែរ បាទលោកដានៀងដែលកំពុងស្ដាប់ជាទីមេត្រីរីឯសេចក្តីរាយការណ៍ស្ដៀងគ្នានេះដែរក្រោយការកំណត់ឲ្យមានជំនួបកម្ពុជាថ្មីដើម្បីដោះស្រាយបញ្ហាជាប់គាំងនយោបាយចិត្ត1ឆ្នាំមកនោះមន្ត្រីគណៈបកកណ្ដាលអំណាចឲ្យដឹងថាការដាក់សំណើរូបមន្តថ្មីរបស់គណៈបកសង្គ្រោះជាតិសម្រាប់ការផ្លាស់ប្ដូរសមាជិកគូជបនោះក៏នឹងត្រូវពិចារណាផងដែរតែការសម្រេចគឺអាស្រ័យលើថ្នាក់ដឹកនាំកម្ពុជារីឯការបន្តដែលលោកតាំងវីដា មន្ត្រីជាន់ខ្ពស់គណៈបកប្រជាជនកម្ពុជាឲ្យដឹងថារូបមន្តថ្មីនៃការផ្លាស់ប្តូរសមាជិកក៏ចបដែលគណៈបកសង្គ្រោះជាតិស្នើប្រាំបួនរូបដែលមានមកខាងម្ខាងបីរូបនិងសង្គមស៊ីវិលបីរូបនោះនឹងត្រូវដាក់លើតុចរចាកម្ពុជានិងថ្ងៃស្អែកនេះប្រធានក្រុមបច្ចេកទេសចរចានិងជារដ្ឋលេខាធិការក្រសួងមហាផ្ទៃលោកព្រំសុខាប្រាប់វីអូឌីនៅព្រឹកថ្ងៃច័ន្ទនេះថាជំនួបកម្ពុជារវាងគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជ
ដែលបានចូលរួមក្នុងការបោះឆ្នោតជ្រើសតាំងប្រធានសភាសហគមន៍ជាតិនិងសមាជិកគណៈបកសង្គ្រោះជាតិឲ្យមានសមាជិកភាពម្ខាងៗ3រូបនិងសង្គមស៊ីវិល3រូបនោះតែការសម្រេចជាលទ្ធផលគឺអាស្រ័យលើឋានៈដឹកនាំកំពូល ការខ្វែងគំនិតគ្នាចុងក្រោយរវាងគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិក្នុងកិច្ចប្រជុំរបស់គណៈកម្មការចម្រុះបកទាំងពីរកាលពីថ្ងៃទី12ខែមិថុនាគឺស្ថិតនៅត្រង់ការបោះឆ្នោតសម្ដែងការទុកចិត្តលើសមាជិកភាពកជបដោយគណៈបកសង្គ្រោះជាតិទាមទាររូបមន្តសម្លេង 2-3 ហាសិប 1 មួយពាក់ព័ន្ធនឹងរូបមន្តថ្មីនេះអនុប្រធានគណៈបកសង្គ្រោះជាតិលោកកឹមសុខាបានលើកឡើងក្នុងហ្វេសប៊ុករបស់លោកថាជាសំណើសុំហេតុផលមួយដើម្បីបង្ហាញពីតុល្យភាពនៃការចូលរួមរបស់បកទាំងពីរនិងសង្គមស៊ីវិលដែលជាតំណាងពលរដ្ឋ លោកថាការចូលរួមនេះទើបអាចបង្ហាញពីតុល្យភាពនៃដំណើរការកំណែតម្រង់ការបោះឆ្នោតដោយសេរីនិងយុត្តិធម៌សម្រាប់នាយកប្រតិបត្តិអង្គការឃ្លាំមើលការបោះឆ្នោតហៅកាត់ថានិច្ចហ្វិចលោកហងពុធាយល់ថាការកំណត់តុល្យភាពរបស់គណៈបកទាំងពីរក្នុងសមាជិកភាពកជបគួរផ្សំជាមួយសង្គមស៊ីវិលគឺជាជម្រើសមួយដែលល្អសម្រាប់ដំណោះស្រាយលោកជឿជាក់ថាគណៈបកប្រជាជនកម្ពុជានឹងទទួលយកប្រសិនបើមានឆន្ទៈធ្វើកំណែទម្រង់ពិតប្រាកដមែននោះ ខ្ញុំយល់ថារូបមន្តនេះវាមិនអាក្រក់ទេបាទរូបមន្តនេះវាបង្ហាញនៅរយៈភាពរវាងគណៈបកដែលជាប់ឆ្នោតហើយនឹងតំណាងសង្គមស៊ីវិលគឺជា
tầm năng và chiếc bộ rốt năng hai. Và hai này cứ bắt đầu chân thì chiếc bộ rốt đã mình lạc nặng và chạy tới sắp sát mình nên chỉ rưỡng này dô bài chứ hình chẳng là chẳng cực hà. Nên tôi giải thiết mà xong rốn rồi sẽ làm bật chân ai nên tôi vô dụng. Cô bình chạy tha chùm nộp cho cha cầm bố này cả làng khỏi cả vợ tờ lọc bị cả bật tế cả bị thay thị đọc rộng bốn khai cả đá rồi bỏ bật thiên cả nạp bạc xong cửa chiếc lục xong đằng xì. Đại lục ông Piêu Níu ở miền chùm nộp cầm bố rồi viên mê đặc nôm cả nạp bạc thằng Pi đang bày bị phía xa rộng đồng nọ sẵn chanh Pi ca chọc kháng nở dô bài. Hai lục có bàn tiêm tì ở đó lên bài cả chút chọc chân nào chi đầm nàng riêng rồi bỏ cả nạp bạc xong cửa chiếc tiền phần Pi rút nâng xa cà mà chôn mà nét đặc miền lạc khăn. Phòm tiền ở bác tì liền về chi tập tay làng vinh. Khi tăng vi đà, vi đi, nôm bình. Bạn luôn nên đăng ký kênh để ủng hộ kênh của mình nhé. Bạn luôn nên đăng ký kênh để ủng hộ kênh của mình nhé. Bạn luôn nên đăng ký kênh để ủng hộ kênh của mình nhé. Bộ rốt miền chùm đuộc đầy thư lý mùi nẹ, nơi phùm lò biếng sọ cầm bông trò lát khẹt cầm bông chân năng. Tờ bàn xe mặt đã kết chập luôn nơi bật ngay chân ní, đòi chào thả. Bằng có hân xa bằng phần lành rô bọc rộng hôn khe đi xì, rô bọc luộc xây chia khến, phẹt đầy dìa luộc xùy xém rốt mần trầy cơ xuông rái năng tham một bồn. Đầm năng bộ rốt nẹ xây ôm sập hí, bạp viêu đi nơi thang ngay chân, tì mà phây mối khai cả đàn nịch thả. Sẽ mặt đặc cách bàn chạp khuôn bộ rọt miền chùm đuộc đầy thị mình nhé, chứ mùa màng giá ở dụ xàm sập rộng phì chân nằm. Nẹ xây bên tò thả, ai lời ní, bộ rọt mình à chánh tư tò vã, nâng chuối luộc màng giá ở bàn tì, đòi miền sẽ mặt đặc cách bọt nơi chung vinh phía bò cót, nâng khai ca chạp khuôn phòng đại. Nẹ xây ôm sập hí ôm piêu bình yêu chìa thầm mây, đòi sẽ thả bàn rọt thả phí bál, nâng ông ca sân công xí vân, ôi chùi ôn tra cốm cả đời này nì. Bộ sọp tháng ấy, bộ quát bật chôm nâng ca bát bóng đầy rái, nâng chụp ca lùm bác nông chi việp hiếp bật chạm tháng ấy. Chia bị xét, khmây đầy cầm bóng sạc xa. Sẽ mặt tất cả chạp nế ở đời xa chạp cầm riêng, rứ cô bằng không mà quát chụp bắt đăng cầm đăng ngay giang mắt vô thà, anh ấy kì chạp. Là biết cùng riêng mà nói phụ nhóm chụp chung. Vì có đăng to và chú mùi trong hôn kê đi xí tiết. Còn tới phụ nhóm kết thả. Tôi bây chạp mùi cái đó cái dương này ta to và chẳng. Dương ạ mình chụp đi cả to và đi. Atika rôn nà cô bà sọc cầm phung trở lại. Lúc mặt lý miên và xa thả. Lúc bình bàn đang chụp bác vì cả chắp khuôn tì. Tại lúc tụ tù rồi bài cả thả. Bất chí miên cả chắp khuôn mèn. Một trầy xâm rộp xâm rú ông ca lì cả đầu. Bởi chạm khát cầm phung chân nắng. สมัติกิจบานโจจับคลุ้นปรอดชมูมางยาวนำม่องปรมปีปรักดาวเจ้าท่าหังซาบำพลายระบองระบอกกรมหุ้นเคดีซีลูกโยธาอัญญาท้อกูแต่บาคาเซอร์บังเกตเลือดไดมีนจำนวนนี้ไอบานตรำตรึหรือสำรับสำรู้พิกี้มีนจำนวนจิมุนสันมุนหนึ่งเชียนต่อการจับคลุ้นอันนี้ยิงเรียงท่าวิธีบังสลายยีเวียดตามตัวตาระดับเอ็นีนู้วิตาเธอตะกูถูกทีนึงอาจจะวิเชษาจำนวนกูถูกทีมามันอาจจะมันจอกเรื่องกระไดมุ้ยเรื่องกระเตมีมุ้ยได้ตามวิธีการตลาดการนั่นเองลูกกุ้งจันมันนี้บันไทม์ท่าขนมเนื้อสังกุมซีเวลตัวตู้จะมีการดอกไซวิเวียรอดปะไปนี้กลายประป้อนตลาดการประซาจิงการจับคล้วนได้บันแมนจีวิเทียนก้าดอกไซจุ่มลูกได้ทีดารามรายนี้บานเถื่อเอาดำนางประจีบรอดมวยจำนวนเตยบานขมขลวนเฮ้ยดอกแรงวิ่งนังเนี่ยคลาเตียสรงระบุใบกบาลปีปาตงเกจจิมวยซอนสกกรมหุ่นประจีบรอดอังท่าจุ่มลูกได้ทีจิมวยกรมหุ่นเคดีซีระบอกลูกไซจีเข่งแพร่เยื่อลูกซุยแสมบานเอามันไล่อรยะเปย์ประใบชนะหมกเฮ้ยในตายมันมีดำนอสไรรีไอศึกได้รีกาแต่โตนังกรรมก็ไอหนอวิ่งบรรทออปีตะกายรงจะบรรชบกรรมกอดอยมันเติมเติร์ในปรกไงจันนี้กรรมกอรงจะผลัดชัดมวยกันไหลในสังกัดจะอังไรกล้ามประมาณเจ็ดใบรอยเนี่ยกฎกรรมเตรียมเตี๋ยและคันกางีสหปอนสะจิบได้ตามดานกาตในนิริกุลธารงจะเพื่อใบนี้คือรุมลบสัตกรรมกอหนึ่งขอฉบับแดงตรองรีการบรรทออได้กัญญาจ้อนใส่หน่อยกรรมกอรงจะผลัดชัดมวยกันไหลในสังกัดจะอังไรกล้ามประมาณเจ็ดใบรอยเนี่ยในไงจันนี้เพื่อกฎกรรมเตรียมเตี๋ยและคันกางีหนึ่งสนาออยถักกายตะตัวโยกกรรมกอโจทเวกาวิ่งขณะบรรชบปุ๊กเกดอยมันตรำเต้ากรรมการณีมันเนี่ยกัญญาใจอันปราวิโอดีในพฤกไงจันตีมาเผยมวยไข่กระดานิท้ากรรมกอรงจะเสียนมาผลัดชัดมันโจทเวกาดอยประมงดมนมุกรงจะได้เมียนติดตั้งขนมสังกัดจะอังเรกร้อมคานเมียนใจบรรทัวปีเพื่อกีรงจะมันชุบกรรมกอจำนวนใบเนะปลุกไตปุกเกมันเทเวกาไงอัดติดกัญญาบรรทออท้ารงจะในเมียนและคณะเกียรติสังกัดสุดกรรมกอเชียปิเซบังค้อมกรรมกออยเทเวกาไงชุบสมระแต่มันบานประดอลประกำไรเอาไว้หนุ่ยเตะกากับโลกในยุคเทเวกาต้องมีชื่อหลบบ่
ីលើទឹកមកក្រោមគឺគេកាត់លោអញ្ចឹងវាស្នើសុំឲ្យកាត់បន្ថយរឿងហ្នឹងតែមិនខុសទេគឺនៅព្រោះពីលើមកក្រោមអញ្ចឹងព្រោះយើងដៃរបស់នៅលើទឹកហើយមានការជ្រុញអញ្ចឹងទៅគេខែគេចាប់បានគេក៏កាត់លោយើងហើយនឹងមានច្រើនទៀតគឺក្រុមហ៊ុនមនុស្សចិត្តកម្មការនីម្នាក់ទៀតអ្នកនាងមុនីនិយាយថារោងចក្រមានលក្ខណៈតឹងរឹងបានបញ្ឈប់កម្មករស្រេចតែតាមអំពើចិត្តពួកខ្ញុំថែម៉ោងហើយអត់មានលុយម៉ោងទេបានតែលុយលោហើយឮសូថាម្សិលមិញហ្នឹងគេអត់មកធ្វើការងារតែប្រឈប់គេកាលពីមុនពួកខ្ញុំស៊ីប្រាក់ខែលុយម៉ោងធម្មតាដល់ពេលឲ្យពួកខ្ញុំស៊ីលោឲ្យខ្ញុំថែម៉ោង6គាត់ចិត្តលុយម៉ោងឲ្យលុយម៉ោងថែម៉ោង6ហ្នឹង2ម៉ោងហ្នឹងបានតែលុយបាយប៉ុន្តែលុយម៉ោងអត់ឲ្យប្រធានសហព័ន្ធសហជីពឧស្សាហកម្មកម្ពុជាលោកពេជ្រប៉ារីមានប្រសាសន៍ថាការដែលភាគីរោងចក្រធ្វើបែបនេះមិនត្រឹមត្រូវទេព្រោះការបញ្ឈប់កម្មករនីមួយៗភាគីរោងចក្រអាចធ្វើទៅបានលុះត្រាតែពួកគេមានកំហុសឆ្គងអ្វីមួយដែលផ្ទុយនឹងច្បាប់លោកបន្តថាភាគីរោងចក្រមានការមាក់ងាយសហជីពរបស់លោកខណៈករណីបញ្ឈប់កម្មករ3នាក់នេះមិនទាន់ដោះស្រាយបែរជារោងចក្រជ្រើសរើសកម្មករផ្សេងទៀតបញ្ចូលក្នុងទួលនីតិនេះខ្ញុំគិតថាអ្វីដែលធ្វើនេះគឺវាផ្ទុយពីមិនត្រឹមត្រូវទេហើយវាខុសនឹងផ្លូវច្បាប់ទៀតអញ្ចឹងមានន័យថាកម្មករទាំងអស់នេះក៏គេបានធ្វើកោតកម្មដើម្បីទាមទារឬ3នាក់ហ្នឹងឲ្យចុះធ្វើការវិញហើយនឹងដាក់លក្ខខណ្ឌការងារមួយចំនួនឲ្យក្រុមហ៊ុនបានជាឥឡូវកំពុងតែដូចថារង់ការរង់សំណើដែលកម្មករបានដាក់គឺពួកខាងសហជីពខ្ញុំបានសរសេរចូលជាសំណើហើយហើយខាងសហព័ន្ធសហជីពរបស់ខ្ញុំនឹងប្រកាសឲ្យកម្មករដើម្បីចូលទៅកន្លែងការងារវិញដើម្បីកម្មវិធីក្រុមហ៊ុនដើម្បីដោះស្រាយទាំងអស់គ្នាលោកពេជ្រប៉ារីអដឹងទៀតថាបន្ទាប់ពីកម្មករប្រមូលផ្ដុំគ្នានៅមុខរោងចក្រដោយមិនធ្វើការរយៈពេល1ម៉ោងខាងរោងចក្របានហៅសហជីពនិងតំណាងកម្មករឲ្យចូលជួបហើយថាឲ្យកម្មករចូលធ្វើការសិនទើបរោងចក្រធ្វើការចរចាតាមក្រោយ VOD មិនទាន់អាចតវ៉ាភាគីរោងចក្រដើម្បីសុំការអធិប្បាយជុំវិញការលើកឡើងរបស់កម្មករបានទេខ្ញុំជនស្រីនុច VOD ភ្នំពេញលោកនាងដែលកំពុងស្ដាប់ជាទីមេត្រីមគ្គទេសទេសចរនាំភ្ញៀវទស្សនាប្រាសាទតាព្រំនៅក្នុងខេត្តសៀមរាបអះអាងថាចម្លាក់ព្រះពុទ្ធរូបមួយអង្គនៅក្នុងប្រាសាទនោះត្រូវចោលលួចជាង2ខែហើយតែសមត្ថកិច្ចអះអាងថាចម្លាក់នោះជាចម្លាក់คล้ายๆទេលោកបូសវីរាយការណ៍ពីខេត្តសៀមរាបរូបចម្លាក់ព្រះពុទ្ធមួយអង្គប្រវែង20សង់ទីម៉ែត្រតម្កល់នៅប្រាសាទតាព្រំក្នុងខេត្តសៀមរាបត្រូវបានចោលលួចកាត់ប្រកាសយកទៅបាត់រយៈពេល2ខែមកហើយតែសមត្ថកិច្ចមិនទាន់កំណត់មុខសញ្ញាជនល្មើសបានឡើយទេមគ្គទេសទេសចរនៅខេត្តសៀមរាបលោកណាក់ប្រាវីអូឌីកាលពីរសៀលថ្ងៃអាទិត្យថារូបចម្លាក់ព្រះពុទ្ធមួយព្រះអង្គនោះធ្វើអំពីថ្មឋិតនៅផ្លូវចូលក្នុងប្រាសាទតាព្រំពីខាងលិចត្រូវបានចោលលួចរយៈពេលជាង2ខែមកហើយលោកថារូបចម្លាក់នោះកសាងឡើងតាំងពីសម័យសាងសង់ប្រាសាទតាព្រំមកម្លេះលោកតោះថាលោកធ្លាប់ណែនាំឲ្យភ្ញៀវទេសចរស្គាល់ពីប្រវត្តិរូបចម្លាក់នោះផងដែរក្នុងប្រាសាទតាព្រំនោះគឺមានតែព្រះអង្គមួយដែរដែលមានប្រកែកក៏ប៉ុន្តែដល់ពេលចូលទៅគឺអត់មានឃើញទេមិនសមខ្ញុំដាក់ប្រាសាទទេសម័យប្រាសាទតាព្រំដែរបងយើងមិនដឹងថាជីវបានយ៉ាងម៉េចព្រោះពេលដែលខ្ញុំឃើញពីមុនធ្លាប់ឃើញមានប្រកែកតែដល់ពេលមកមិនសមខ្ញុំដាក់ប្រាសាទវាអត់ឃើញមានប៉ុន្តែមន្ត្រីអាជ្ញាធរអប្សរានិងនគរបាលបេតិកភណ្ឌអះអាងស្រដៀងគ្នាថាជាចម្លាក់คล้ายๆដោយធ្វើអំពីថ្មស៊ីម៉ង់ប្រធានអង្គភាពនគរបាលការពីបេតិកភណ្ឌលោកម៉ាន់ឈឿនមានប្រសាសន៍ថារូបចម្លាក់នោះត្រូវបានគេលួចកាច់បំផាក់នៅពេលយប់ដើម្បីបង្ខូចកេរ្តិ៍ឈ្មោះសមត្ថកិច្ចដែលការពីនៅតំបន់នោះលោកបញ្ជាក់ថាសមត្ថកិច្ចកំពុងតាមស៊ើបអង្កេតពីបញ្ហានេះថាបាននៅការពីនៅក្នុងតំបន់រមៀតឋាននៅក្នុងប្រាសាទនឹងមានចំណងភាពពាក្យប៉ុនពេលថ្ងៃហើយពាក្យប៉ុននឹងអាជីវករនៅលក់នៅដូរនៅស្រុកមួយជិតនោះផងយើងរស់សន្តិភាពឲ្យហ៊ានសន្តិភាពនេះវាមិននឹងពាក្យប៉ុនក៏លើមុខសញ្ញាប៉ុណ្ណឹងថាកម្មន័យនេះវាជាកម្មន័យរឿងវាធ្វើដើម្បីឲ្យមានបញ្ហាដើម្បីទម្លាក់កំហុសទៅលើសមត្ថកិច្ចការពីហ្នឹងទោះជាយ៉ាងណាមគ្គទេសទេសចរលោកព្រំសវណ្ណសម្ដែងការព្រួយបារម្ភខ្លាចរូបចម្លាក់បុរាណនៅក្នុងប្រាសាទតាព្រំនោះបាត់បង់ទៀតដោយលោកអះអាងថាសមត្ថកិច្ចដែលការពីនៅតំបន់ប្រាសាទនោះមានភាពធូររលុងលោកបញ្ជាក់ទៀតថានៅក្នុងប្រាសាទតាព្រំមានចោលឆក់សម្ភារៈពីភ្ញៀវទៀតផងប៉ុន្តែគាត់ថាអ្វីគួរឲ្យសោកញាក់ពួកខ្ញុំសោកស្ដាយហ្នឹងវាបន្តបន្តនៅឃើញតែឃើញតែគេពួកនឹងគេលួចកាត់ទៅរហូតដល់ខាងចោបងអញ្ចឹងបង្ហាញឲ្យឃើញថាអាជ្ញាធរដែលគ្រប់គ្រងតំបន់ប្រាសាទហ្នឹងគឺគាត់ទៅជាមានវិធានការច្បាស់លាស់ទេគេថាដាក់ដាក់យុទ្ធសាស្ត្រខែទៅទេប្រាសាទតាព្រំកសាងឡើងដោយព្រះបាទជ័យវរ្ម័នទី7សម្រាប់អារាមអ្នកកាន់ព្រះពុទ្ធសាសនាមហាយានសម្រាប់ប្រាសាទដ៏ប្រជាប្រិយមួយនេះត្រូវបានសមត្ថកិច្ចការពារបេតិកភណ្ឌការពារយ៉ាងតឹងតែងបំផុតដោយឈប់ឲ្យភ្ញៀវទេសចរចូលទៅទស្សនានៅម៉ោង 5:30 នាទីល្ងាចនិងបើកឲ្យចូលទស្សនាវិញនៅម៉ោង 6 ព្រឹកខ្ញុំបូសវី VOD រាយការណ៍ពីខេត្តសៀមរាបបាទលោកនាងស្ដាប់ជាទីមេត្រីព័ត៌មានជាតិនៅពេលនេះចប់តែប៉ុណ្ណេះបន្ទាប់ពីព័ត៌មានអន្តរជាតិលោកអ្នកនឹងបានស្ដាប់បទវិភាគស្ដីពី
រដ្ឋាភិបាលកម្ពុជាកំពុងប្រឈមនឹងការដាក់ទណ្ឌកម្មពីសហគមន៍អន្តរជាតិនិងបទយកាស្ដីពីបញ្ហាអត្តសញ្ញាណប័ណ្ណជាតិឥណ្ឌាសំឡេងប្រជាធិបតេយ្យព័ត៌មានឯករាជ្យព័ត៌មានអន្តរជាតិនៅពេលនេះជម្រាបជូនដោយលោកនួនបូរិនមនុស្ស13នាក់ស្លាប់ដោយសារព្យុះនៅភូមិខាងត្បូងប្រទេសវៀតណាមពួកមន្ត្រីសន្តិសុខនិងគ្រោះមន្ត្រាយនៃប្រទេសវៀតណាមនិយាយថាមនុស្សស្លាប់13នាក់និងបាត់ខ្លួន4នាក់ដោយសារព្យុះរ៉ាម៉ាសុនដែលបានបោកបក់នៅភូមិខាងត្បូងប្រទេសវៀតណាមប្រធានបកនៅក្នុងស្រុកហួងសុងភីលោកហួងហៃលីបញ្ជាក់ថានៅខេត្តហាងគៀងមានអ្នកស្លាប់5នាក់និងបាត់ខ្លួន2នាក់នៅព្រឹកថ្ងៃច័ន្ទនេះលោកបន្តថានៅខេត្តឡាងស៊ុនជាប់ព្រំដែនចិនមានអ្នកស្លាប់5នាក់ហើយនៅខេត្តភាគកណ្ដាលស្លាប់មនុស្ស3នាក់ដោយរន្ទះបាញ់ពួកមន្ត្រីនិយាយថាលំនៅឋានរបស់ប្រជាពលរដ្ឋជាង500និងស្រូវ4000ហិកតាត្រូវបានបំផ្លាញព្យុះនេះវាបោកបោកចេញពីប្រទេសហ្វីលីពីនដោយមានកម្លាំង250គីឡូម៉ែត្រក្នុងមួយម៉ោងមេដឹកនាំពិភពលោកចាប់ផ្ដើមថ្កោលទោសប្រធានាធិបតីរុស្ស៊ីករណីបាញ់ទម្លាក់យន្តហោះស៊ីវិលជើងហោះហើរ MH17 ដែលបានឲ្យមនុស្សស្លាប់298នាក់ខណៈក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិក៏ប្រជុំជាបន្ទាន់នៅថ្ងៃច័ន្ទនេះដើម្បីគិតសង្កត់រដ្ឋាភិបាលក្រុមមូស្គូលឲ្យបញ្ឈប់សកម្មភាពទាំងឡាយណាដែលនៅពីក្រោយសកម្មប្រយុទ្ធអ៊ុយក្រែននាយករដ្ឋមន្ត្រីអង់គ្លេសប្រធានាធិបតីបារាំងប្រធានាធិបតីអាមេរិកនាយករដ្ឋមន្ត្រីអូស្ត្រាលីនាយករដ្ឋមន្ត្រីហូឡង់និងក្រុមប្រឹក្សាសហភាពអឺរ៉ុបបានបញ្ចេញការគាបសង្កត់រៀងៗខ្លួនទៅលើប្រទេសរុស្ស៊ីតាមរយៈបណ្ដាញផ្សាយព័ត៌មានអន្តរជាតិលោកអ៊ូបាម៉ាបានទាមទារថាគេមិនត្រូវទុកពេលវេលាឲ្យរដ្ឋាភិបាលក្រុងមូស្គូធ្វើទុកបុកម្នេញហើយនៅពីក្រោយពួកសកម្មប្រយុទ្ធអ៊ុយក្រែននោះទេនាយករដ្ឋមន្ត្រីអង់គ្លេសដាវីតខាមរូនទទូចថាក្រុមមូស្គូត្រូវទទួលស្គាល់ថាខ្លួនពិតជាជាប់ពាក់ព័ន្ធករណីបាញ់ទម្លាក់យន្តហោះស៊ីវិលរបស់ម៉ាឡេស៊ីនោះមែនលោកបានថែមថាប្រធានាធិបតីរុស្ស៊ីផ្លាឌីមៀរពូទីនជាអ្នកជាប់ពាក់ព័ន្ធផ្ទាល់សោកនាដកម្មនេះនាយករដ្ឋមន្ត្រីអង់គ្លេសនាយករដ្ឋមន្ត្រីហូឡង់អូស្ត្រាលីនិងប្រធានាធិបតីបារាំងទទូចថាក្រុមប្រឹក្សាសន្តិសុខត្រូវតែថ្កោលទោសដោយមានសម្លេងរួមគ្នាប្រឆាំងនឹងរដ្ឋាភិបាលក្រុងមូស្គូដែលនៅពីក្រោយការបាញ់ទម្លាក់យន្តហោះស៊ីវិលម៉ាឡេស៊ីជើងហោះហើរ MH17 ជាមួយគ្នានេះក្រុមប្រឹក្សាសហភាពអឺរ៉ុបព្រមានថាក្រុងមូស្គូនឹងទទួលរងនឹងការដាក់ទណ្ឌកម្មសេដ្ឋកិច្ចជាថ្មីទៀតគណៈដែលទាមទារឲ្យពិភពលោកធ្វើការស៊ើបអង្កេតឯករាជ្យមួយករណីបាញ់ទម្លាក់យន្តហោះរបស់ម៉ាឡេស៊ីនេះប៉ុន្តែការកោះប្រជុំជាបន្តនៅថ្ងៃច័ន្ទនេះគឺវេលាម៉ោង3រសៀលធ្វើឡើងតាមការទាមទាររបស់នាយករដ្ឋមន្ត្រីអូស្ត្រាលីតូនីអាបូតនិងប្រធានាធិបតីបារាំងហ្វ្រង់ស្វ័រហូឡង់យន្តហោះស៊ីវិលជើងហោះហើរ MH17 របស់ប្រទេសម៉ាឡេស៊ីត្រូវបានបាញ់ទម្លាក់ដោយគ្រាប់មីស៊ីលហើយគេសង្ស័យថាបាញ់ដោយពួកឧទាមគ្រប់គ្រងដោយក្រុងមូស្គូហើយសម្លាប់មនុស្ស298នាក់យន្តហោះនេះបានហោះឆ្លងកាត់ឧបទ្វីបអ៊ុយក្រែនហើយធ្វើដំណើរទៅកាន់ទីក្រុងកូឡាឡាំពួរកាលពីយប់ថ្ងៃប្រហោះហើយបានធ្លាក់នៅលើដីស្រែមួយកន្លែងនៅតំបន់ដែលពួកឧទាមអ៊ុយក្រែនកាន់កាប់វិលមករកបញ្ហានយោបាយនៅប្រទេសថៃនេះវិញក្រុមប្រឹក្សាសន្តិភាពនិងស្ដាប់ធ្នាប់ប្រទេសថៃលោកប្រយុទ្ធច័ន្ទអូចាអំពីនីយជនរួមជាតិថៃចូលរួមកែតម្រង់ប្រទេសដើម្បីឈ្មោះទៅរកការបោះឆ្នោតខែតុលាឆ្នាំ2015លោកប្រយុទ្ធច័ន្ទអូចាបានថ្លែងបញ្ជាក់ថាការកែតម្រង់ថ្នាក់ជាតិប្រទេសថៃចាំបាច់ត្រូវមានការចូលរួមពីសំណាក់ប្រជាពលរដ្ឋនិងក្រុមនិន្នាការនយោបាយទាំងអស់លោកសង្ឃឹមថាការចូលរួមរបស់ប្រជាពលរដ្ឋក្នុងការកែតម្រង់ប្រទេសអាចជួយដោះស្រាយបានវិបត្តិទាំងឡាយណាដែលបានកើតឡើងកន្លងមកតែជាមួយគ្នានេះលោកបានអំពាវនាវទៅកាន់សហគមន៍អន្តរជាតិនិងពលរដ្ឋថៃមួយចំនួនដែលមាននិន្នាការប្រឆាំងក្រុមប្រឹក្សាយុធាកុំរិះគន់នៅអ្វីដែលហៅថាធ្វើឲ្យបែកបាក់គ្នាកាន់តែខ្លាំងថែមទៀតលោកប្រយុទ្ធច័ន្ទអូចាបានថ្លែងបែបនេះនៅក្នុងកម្មវិធីប្រចាំសប្តាហ៍របស់លោកក្នុងកញ្ចក់ទូរទស្សន៍ដែលបានធ្វើឡើងកាលពីថ្ងៃអាទិត្យនេះជាលើកដំបូងហើយដែលមេរដ្ឋនាំរដ្ឋបាលថៃរូបនេះបានអំពាវនាវទៅកាន់ប្រជារាជថៃឲ្យចូលរួមជាមួយនឹងលោកដើម្បីជួយដោះស្រាយវិបត្តិដែលកើតកន្លងមកស្របពេលដែលលោកសន្យាឲ្យមានការបោះឆ្នោតសភានៅខែតុលាឆ្នាំ2015លោកអ្នកអាចស្ដាប់ឬអានព័ត៌មាន VOD ឡើងវិញតាមរយៈគេហទំព័រ www.vodhotnews.com តកតងនឹងបទវិភាគថ្ងៃនេះវិញការវិវត្តនៃស្ថានភាពនយោបាយរយៈពេលចុងក្រោយនេះត្រូវបានអ្នកវិភាគពិពណ៌នាថាជារូបភាពធ្ងន់ធ្ងរមួយក្នុងអំឡុងពេលជាប់គាំងនយោបាយជិតមួយខួបនេះគណៈបេក្ខជនជាប់ឆ្នោតតំណាងរាស្ត្រ
một pi cân nặng ba trăm toát tới bàn chập luôn đòi xa tại tiền tía ở bang tây liên bị chia thập tay cầm nẹp bị phía yêu thả rót thả bị bà campuchia công phong bị chôm nâng cả đã toàn là cảm pi giả hạ cũng on tại chiết lục ân muốn thón chun thực đầy đầy cá lầm ịt smartcast giải thành vòng pin bàn chập không khuôn bay kịch chuẩn chọc sau đầm nắng riêng cân nặng ba sừng cua chiết chưa bẩn to bẩn toab đòi chào thả cho bẹ pon nâng cả prà ở hàng xa lơ cầm sơn để sóc ដែលសង្គមស៊ីវិលហៅថាជាក្រុមខុសច្បាប់ដែលចាំវាយអ្នកតវ៉ានៅចិត្តទីលានប្រជាធិបតេយ្យនោះអ្នកវិភាគឯករាជ្យលោកបណ្ឌិតឡាវមុងហៃយល់ថានៅពេលដែលរដ្ឋាភិបាលចាប់ខ្លួនបេក្ខជនជាប់ឆ្នោតតំណាងរាស្ត្រនេះបង្ហាញថាគណៈបកកណ្ដាលអំណាចកំពុងប្រើតុលាការដើម្បីបំបាក់ស្មារតីបពប្រឆាំងលោកអះអាងថាភស្តុតាងនេះហើយដែលសហគមន៍អន្តរជាតិនិងដាក់ទណ្ឌកម្មលើរដ្ឋាភិបាលកម្ពុជា ជាអាចឈានទៅដល់ដូចជាមិនចេញអ្នកអធិការឲ្យមន្ត្រីជាន់ខ្មែរយើងបាទចូលប្រទេសគេបាទឬក៏គេអាចទៅដល់បណ្ឌិតមើលឡើងវិញនៅការឲ្យរួចពន្ធឬក៏ការបើកផ្សាររបស់គេសម្រាប់បន្តែផលិតផលខ្មែរការរំលោភលើអំណាចប្រព័ន្ធតុលាការពីសំណាក់អំណាចនីតិប្រតិបត្តិនេះ ត្រូវបានអ្នកវិភាគចាត់ទុកថាជាបញ្ហាធំមួយដែលអ្នករាយការណ៍ពិសេសសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិប្រចាំកម្ពុជាដាក់ជារបៀបវិរៈសំខាន់នៃបេសកកម្មរបស់លោកស៊ូបេឌីឲ្យកម្ពុជាកែទម្រង់ប្រព័ន្ធយុតិធម៌ជាបន្តបន្តមកទៀតលោកស៊ូបេឌីក៏បានទាមទារឲ្យរដ្ឋាភិបាលកម្ពុជាបើកចំហលើការពិភាក្សាសក្តីព្រៀងច្បាប់ស្តីពីតុលាការដែលក្រុមអង្គការសង្គមស៊ីវិលរកឃើញថាមិនអាចធានាឲ្យតុលាការនៅកម្ពុជាឯករាជ្
ដែលបានបង្កជំនួយកន្លងមក នឹងផ្ដាច់ជំនួយទាំងស្រុងដោយសារតែគេឃើញចំណាត់ការរបស់រដ្ឋាភិបាលបច្ចុប្បន្នបង្ហាញថាខ្លួនដើរខុសពីកន្លងនៃសន្ធិសញ្ញាទីក្រុងប៉ារីសផលប៉ះពាល់ធំជាងគេរូបភាពនៃកម្ពុជាដែលមានការដឹកនាំបែបកុម្មុយនីសផលប៉ះពាល់ទី2គឺជំនួយអភិវឌ្ឍទៅដល់ប្រទេសកំពូលនឹងគឺបាត់បង់ច្រើនហើយផលប៉ះពាល់ទី3គឺទំនាស់ ទីខាងកម្ពុជានិងកាន់ស្រួចស្រាវទៅស្រួចស្រាវទៅផលប៉ះពាល់ទី4ផ្ដល់ឱកាសច្រើនអ្នកប្រទេសជិតខាងដើម្បីគេឲ្យយ៉ាងដីធ្លីយ៉ាងបញ្ឲ្យសេដ្ឋកិច្ចយ៉ាងយកយុបាយរដ្ឋាភិបាលស្គាល់ដែលម្ដងរដ្ឋាភិបាលជាអ្នកអនុវត្តជាអ្នកប្រតិបត្តិជាប្រយោជន៍ពីប្រកបលែងមាននៅក្នុងខ្សែភ្នែករបស់ប្រជាពលរដ្ឋហើយផលប៉ះពាល់ផ្ទាល់មែនទែនគឺជាប្រជាជាតិដែលក្នុងគ្រួសារ លោកកែមឡៃឲ្យដឹងទៀតថាមកដល់ពេលនេះប្រទេសជាម្ចាស់ជំនួយធំធំមិនបានអនុម័ត ប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិលោកកឹមសុខាលើកឡើងថាការចាប់ខ្លួនបេក្ខជនជាប់ឆ្នោតតំណាងរាស្ត្ររបស់គណៈបក្សនេះកន្លងមកគឺមានចម្ងល់ប្រសិនបើចាប់ខ្លួនក្នុងនាមតំណាងរាស្ត្រតុលាការត្រូវការសម្លេង 2 ផលសម្ដែងមតិយោបល់ឬបញ្ចេញមតិក្នុងការបំពេញមុខងាររបស់ខ្លួនសោះឡើយសម្រាប់នយោបាយប្រតិបត្តិនៃគណៈកម្មាធិការអភិជាក្រិតដើម្បីការបោះឆ្នោតដោយសេរីនិងត្រឹមត្រូវនៅកម្ពុជាហៅកាត់ថានិច្វិចលោកបណ្ឌិតហងពុធាយល់ថាតំណាងរាស្ត្រដែលមិនបានចូលស្បុតក្នុងសភាគឺបាត់បង់អត្ថប្រយោជន៍មួយចំនួនដូចជាប្រាក់ខែនិងមិនមានសិទ្ធិក៏ហៅមន្ត្រីរដ្ឋាភិបាលមកដេញដោលជាដើម គាត់នៅមានសិទ្ធិជាតំណាងដែលពលរដ្ឋភាគច្រើននិងគ្រប់ចំណុចបានបោះឆ្នោតឲ្យគាត់បានអញ្ចឹងគាត់មិនតែមានឈ្មោះជាតំណាងរបស់ពលរដ្ឋដែលក្នុងនោះការជួបគាត់ត្រូវបង្កើតគឺផ្សារភ្ជាប់ជាមួយនឹងប្រជាពលរដ្ឋអញ្ចឹងការចោទគ្នារវាងគណៈបកទាំងពីរខ្ញុំគិតថាទាមទារឲ្យមានការបកស្រាយដោយក្រុមប្រឹក្សាធម្មនុញ្ញដែលមានអភិក្រិតភាព
កាលពីថ្ងៃពុធសប្តាហ៍មុនមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលកម្ពុជាបានកោះហៅឯកអគ្គរដ្ឋទូតនៅក្នុងទីក្រុងភ្នំពេញរួមទាំងតំណាងអង្គការសហប្រជាជាតិនិងសហភាពអឺរ៉ុបដើម្បីពន្យល់អំពីស្ថានភាពនេះអង្គទូតមួយចំនួនបានចោទសួរថាតើការបង្ក្រាបឬការតវ៉ានិងការចាប់ខ្លួនតំណាងរាស្ត្រជាប់ឆ្នោតរបស់គណៈបក្សសង្គ្រោះជាតិដែលមិនទាន់មានអភ័យឯកសិទ្ធិនោះជាការបង្ខំឲ្យគណៈបក្សចំទាស់ចូលតក់ចរចា បន្ទាប់ពីពួកគេមិនព្រមចូលសភានិងបន្តទាមទារឲ្យកែទម្រង់ការបោះឆ្នោតឬយ៉ាងណាប៉ុន្តែមន្ត្រីរដ្ឋាភិបាលបានបដិសេធចំពោះបញ្ហានេះយ៉ាងនេះក្តីក្រុមអង្គទូតអង្គការសហប្រជាជាតិនិងសហភាពអឺរ៉ុបក៏បានជំរុញឲ្យគណៈបកជាប់ឆ្នោតទាំងពីរបញ្ចប់ជម្លោះនយោបាយរវាងគ្នាហើយទទូចឲ្យមានការដោះលែងក្រុមតំណាងរាស្ត្រនិងមន្ត្រីគណៈបកចំទាស់ដែលត្រូវបានចាប់ខ្លួនអ្នករាយការណ៍ពិសេសអង្គការសហប្រជាជាតិលោកស៊ូ
nấu ca xếp ngắt nâng ọt thầm mốt khắp vụ bẩm phật. Chỉ mùi khi nhé nụ, lộc xô bí đi cơ bàn tiêm tìa ở lộc chó bẩm rám nây ca thơ bạc cảm phóng đài. Lộc bánh chạy bằng thaym tha bật đà ca hăng xa, nấu chất tì liêm bà chê thập bật tay, bàn bằng hai bì gạt thay lẹ cho nây lầm ho là thị bà chê thập bật tay nô cam bà chìa. Chạp tàng bị đam khai mạng rá, chạm bì bòn đọc buôn mộng lè, hai việc cầm phông tài chê ạ tì bôl chìa ạ vệ trường miên tù lân sản phép sử thị bình nụ. Bánh hát tiếng ọt nì, bà tàm lộc cam lầy, đầm nọt sài để ngây bầm phót xùm rạp vị bắt nây dô bài nộp bê ní, cứ lộc nây đòi mình bằng cách dùng cả đọc sài chạy lẹ xâm rạp tụt ngay múc. Nước Campuchia mình ách đọc sài bà nhà hà, đại lục hào tha chưa dùng ngư mà hà rít nâu bên ích bàn lời. Nhóm ứng bình thôn, VOD Phnom Penh. Bà đồn đề niên sạp cho tìm mê trầy, protein đế trong công nọt ạ tạ sinh nhàn và chìa chôn rồi bọc luôn, đại miền chùm nuôn chiêng mùi bòn liên nẹ miền ạ tạ sinh nhiên chiếc tài mùi. Bà tạm tận hình ấy kê đăng thả, rốt ạt hà, bàn chạp đám xa là bọc bàn bì chân năm một hồi, đòi ở tạ sinh nhìn chiếc nữ, vì ạ xay lơ bụi, ông bố rồi bỏ xa hạ cùng. Bọn tay mình nghe xoa xua chiếc nữ tì, bụi tàng xa thì là nạ chốn, nâng rốt hà phì ba khuôn kê phát tỏa, mình cho xâm rõng khả nha tì. Rồi hôn bọc đòi bên này, miền bà chìa chốn chết mà rồi chết sập liền nẹ hồi, bàn tật tú ạ tạ sinh nhàn này, bọn tay miền châm nọt môi xua thà, ta bà chìa chốn ấn đìa chiêng mùi bón, bì rồi liền nẹ, bụi kế vô xo Bismila Chili, miền sạc đáy rì cả, hỏi cả nhà chạp cả vấy năng lục nguồn bà đánh chùn sạc đáy prai xâm rùa. Bà rõ sạc đáy nâng cổ má, bàn chợ tâm rong chúa khní dàng quên khăn ông xã hạ cùng chi hàn kì phù rí, nà tì krong New Delhi, làm bây cho chúa tù tù áp tạ xin là bàn chìa tè muối, rưu UID. Khăn ông nụ, lông giá hà Ahmed, miền ca định rí khăn ông chết. Đại quát miền áp tạ xin là bàn thamấy, đâm bây xâm quà khluôn. Cô kênh dây tha áp tạ xin là bàn nì, miền phàl bà giáo chả rần giang, bàn tay miền bà nhà kì tha, bà chi chôn New Delhi, kì rô khní, miền chất bực khiêm đà rì thị. Áp tạ xin nhận là bàn nì, miền lê chùm nôn là bì kết tùng. Đại miền ca xâm quà chết xa, phết, thay khai chân năm cùng nát, nâng rụp thoát rồi bó xa mây khluôn. Hai miền xin là mẹ đáy đã trời kênh scan chênh, một ai khơi dành cho bác rồi lại. Rất thà phía ba này dì thá, kê nâng phát đoàn ai bà chìa chôn bàn cốp cục khỉa. Tại ai phù kê chùi quam trò phàn ca rồi bò rất thà phía ba bình đài. Nàn đàn kì lịch ca ní, chìa bật thiên à nhà thó cục cồng át tạc nhìn đạp bán, rư UIDIA. Hàn ca ní, cứ đâm rư ai bà chìa chôn rộp liên nè. Đại mần miên ca cầm nát đài rốt ni môn môi kích trời bàn cầm nát đài át tạc nhắn chít tay mùi. Đại phát đoàn ai đi tay mùi, địch ní cứ đâm bay ở nghề xưa, dọc viết tờ prapra đâm bay bằng ca bộ rộ bò, nâng xây prap nâng thịa kì. Địch ní, hàn ca ní cứ xâm đào ai bà chìa chôn, miên ca plap đô đâm bay xa hạ ca chì mùi dì. Bọn tay mình mình nụ chìa chẳng tiết này dì thá, ạ tà lệch này ạ tạ xin nhận đạp bắn, việc đôi chìa cầm nót bì bằng nạ rồi bọn mình nụ tự vinh tế. Dù xa ra mà nạ thắn, cứ chìa nẹ xa chứ ai kìa rịch. It's an idea that has not been thought through. Vì kì chìa tố xa nạ mùi, đại kì mình bàn kích chìa rơi chìa nụ tì. Vì đôi chìa ca cầm nót bài bắt bắt phết mình nụ, cứ ca cầm nót bằng nạ rồi bọn mình nụ, nẹ miên năng nẹ cỏ. Họ việc đôi chìa miên mà chúng ta chẳng trút tra bởi chìa chân tạng bùng. Đại cả này nì, mình nạ khla, nâng rốt mùi châm luôn, ai chất thù dọc bàn tì. Mình nụ chìa chẳng tiết nì dì thá, chìa bẹp bọt rồi bọ kế, trở bàn kế liết trở đàng.
អ្នកជំនាញខាងស្ថិតិរាជេសមាថានិយាយថាស្នាមមេដៃអាចងាយស្រួលដែលគេធ្វើឲ្យមានការខ្លែងខ្លាយនិងយកទៅប្រើប្រាស់ប៉ុន្តែពួកមន្ត្រីរដ្ឋាភិបាលបង្ហាញការពើបារម្ភពីអូឌីឡើងវិញតាមប្រជាកិច្ចហត្ថលេខាធ្វើឲ្យមានការខ្លាញ់ខ្លាយនិងយកទៅប្រើប្រាស់ប៉ុន្តែពួកមន្ត្រីរដ្ឋាភិបាលបង្ហាញការព្រួយបារម្ភថាអាចមានការតវ៉ាផ្ទុះឡើងកាលពីខែមករាកន្លងទៅនេះរដ្ឋមន្ត្រីមហាផ្ទៃភីចិន្តាបារាមបានជំទាស់នឹងផែនការជំរឿនអត្តសញ្ញាណប្រជាជនគាត់និយាយថាទិន្នន័យរបស់ប្រជាជនមិនមានមូលដ្ឋានជាក់លាក់ដោយសារតែឈ្មោះនិងអាសយដ្ឋានរបស់ពួកគេមិនទៀងទាត់តែករណីនេះត្រូវបានដោះស្រាយប៉ុន្តែគេត្រូវបង្កើតកម្មវិធីថ្មីទៀតគម្រោងថ្មីនេះនឹងកំណត់ទិន្នន័យរបស់ប្រជាជនដាច់ដោយឡែកពីគ្នាគឺផ្អែកទៅលើ ID នៃរដ្ឋនីមួយៗប៉ុន្តែវាមិនមានបញ្ហាតែមួយកាលានោះទេគឺគេត្រូវមានមូលដ្ឋានច្បាប់មួយផងដែរហើយច្បាប់នេះត្រូវឆ្លងកាត់ការអនុម័តពីសភាប៉ុន្តែមានអ្នកគាំទ្រខ្លះចង់ឲ្យច្បាប់នេះត្រូវបានអនុម័តត្រឹមរដ្ឋាភិបាលជាការឆ្លើយតបនឹងកង្វល់របស់សាធារណជនគណៈកម្មការហិរញ្ញវត្ថុរបស់សភាសម្រេចថានឹងពិនិត្យមើលការប្រើប្រាស់មូលនិធិដើម្បីបើកយុទ្ធនាការចុះបញ្ជីឈ្មោះធ្វើអត្តសញ្ញាណប្រជាជនប៉ុន្តែសភាតម្រូវឲ្យមានការស្ទាបស្ទង់មតិប្រជាជនដោយផ្ទាល់ទោះបីជាយ៉ាងនេះក្តីការរីកលូតលាស់បានកើតឡើងពីពេញប្រទេសក្រុមសិទ្ធិមនុស្សសម្ដែងការព្រួយបារម្ភថាការបញ្ជាជីវប្រវត្តិគឺជាប្រយោជន៍ដើម្បីគម្រិតគោលដៅនៃសាសនានិងសហគមន៍ដែលរើសអើងនោះវាធ្វើឲ្យមានហានិភ័យដល់សង្គមឥណ្ឌាគូប៉ាគ្រីស្ណាជាសមាជិកវេទិកាប្រជាជនដើម្បីសេរីភាពបានជំទាស់ជាខ្លាំងចំពោះអាញាធរ UID គាត់បានដាក់ញត្តិតវ៉ារបស់គាត់ទៅសភាដែលនិយាយថាអាញាធរ UID ធ្វើដូច្នេះអាចបង្កឲ្យមានការគំរាមដល់សន្តិសុខជាតិUnique identification authority មានក្រុមហ៊ុនចំនួន3បានទទួលបានកិច្ចសន្យាដើម្បីចុះស្រាវជ្រាវទិន្នន័យរបស់ប្រជាជនដែលក្នុងនោះមានក្រុមហ៊ុនអត្តសញ្ញាណប័ណ្ណមួយហៅថា Elwol ជាក្រុមហ៊ុនដែលគេសង្ស័យថាស្និទ្ធនឹងពួក CIA អាមេរិកបានយកក្រុមហ៊ុននេះជាដៃគូរបស់គេតាមកម្មវិធីពួកគេអាចចុះស្រាវជ្រាវពីផ្ទះមួយទៅផ្ទះមួយហើយមានចារកម្មរបស់អាមេរិកអមដំណើរក្រុមហ៊ុននេះត្រូវគេស្គាល់ថាជាដៃគូសន្តិសុខជាតិរបស់អាមេរិកដ៏សំខាន់គឺពួកគេធ្វើការអ្វីក៏ដោយគឺអត្តប្រយោជន៍របស់អាមេរិកតើគេគិតពីអត្តប្រយោជន៍របស់យើងដែរឬទេ USA ke rashtra hit mein kaam kar rahe hain kyun apne desh ke rashtra hit mein kaam nahi kar rahe hain គណៈកម្មការរបស់សភាបានសូមឲ្យគម្រោងការនេះពន្យាពេលមួយរយៈទៀតប៉ុន្តែរដ្ឋាភិបាលហាក់ដូចជាបង្ហាញពីការជំទាស់ជាស្រេចយ៉ាសវ៉ាន់ស៊ីហាជាសមាជិករបស់គណៈបកប្រឆាំងបារាទីយ៉ាចនាតា This was such a long awaited bill វាល្អហើយបើគម្រោងនេះចេញរួចប៉ុន្តែរដ្ឋាភិបាលត្រូវចាំបាច់សហការជាមួយសភាជំនុំសិនស្ថាប័នរបស់រដ្ឋាភិបាលទាំងអស់ត្រូវតែធានាថាបើផែនការនេះត្រូវបានអនុវត្តទូទាំងប្រទេសគឺត្រូវធានាសន្តិសុខឲ្យបានរឹងមាំគម្រោងរបស់ UID នៅតែជំរុញឲ្យទៅមុខហើយវាសម្ដៅបញ្ចប់នៅខែមីនាឆ្នាំ2014វាមើលទៅហាក់ដូចជារដ្ឋាភិបាលឥណ្ឌាចង់ឲ្យពលរដ្ឋរបស់ខ្លួនមានអត្តសញ្ញាណជាតិតែមួយតើប្រជាជនត្រៀមទទួលដែរឬអត់គឺវាស្ថិតនៅក្នុងមន្ទិលសង្ស័យនៅឡើយ